តើបងប្អូនមានដឹងទេថាលោកបារ៉ាក់ហ៊ូសេនអូបាម៉ាគឺជាបុរសម្នាក់ដែលមានខ្សែជីវិតពិសេសជាងគេមួយពីក្មេងប្រុសម្នាក់ដែលមានដើមកំណើតនៅរដ្ឋហាវ៉ៃអាចក្លាយទៅជាប្រធានាធិបតីស្បែកខ្មៅដំបូងគេបង្អស់របស់សហរដ្ឋអាមេរិកនៅក្នុងភាគទី1នេះយើងនឹងផ្ដោតទៅលើជីវប្រវត្តិការចាប់កំណើតនិងការចិញ្ចឹមបីបាច់យ៉ាងលំបាកពីសំណាក់ម្ដាយរបស់លោកដែលបានឆ្លងកាត់នៅរឿងរ៉ាវដ៏ជូរចត់ជាច្រើនមុននឹងក្លាយទៅជានាយករដ្ឋមន្ត្រីរបស់សហរដ្ឋអាមេរិកបន្តិចទៀតយើងនឹងចូលទៅតាមដានពីជីវិតរបស់លោកចាប់តាំងពីនៅកោះហាវ៉ៃរហូតមកដល់ឥណ្ឌូនេស៊ីនិងការវិលត្រឡប់មកកាន់សហរដ្ឋអាមេរិកវិញដើមកំណើតនៅហាវ៉ៃនិងឪពុកម្ដាយដែលមានដើមកំណើតពីរផ្សេងគ្នាលោកបារ៉ាក់អូបាម៉ាបានកើតនៅថ្ងៃទី4ខែសីហាឆ្នាំ1961នៅទីក្រុងហូណូលូឡូនៃរដ្ឋហាវ៉ៃឪពុករបស់លោកឈ្មោះបារ៉ាក់អូបាម៉ា SR គឺជាជនជាតិកេនយ៉ាចំណែកឯម្ដាយរបស់លោកមានឈ្មោះ Stanley Andunham ដែលជាជនជាតិស្បែកសមកពីរដ្ឋ Kansas ឪពុកម្ដាយរបស់លោកបានជួបគ្នានៅសាកលវិទ្យាល័យ Hawaii ក្នុងទីក្រុង Honolulu នៃសហរដ្ឋអាមេរិកឪពុករបស់លោកគឺជាសិស្សដែលមានសមត្ថភាពឆ្លាតវៃផ្នែកសេដ្ឋកិច្ចហើយបានត្រឡប់ទៅកេនយ៉ាវិញនៅពេលដែលលោកបារ៉ាក់អូបាម៉ាមានអាយុទើបតែ2ឆ្នាំតែប៉ុណ្ណោះគាត់បានលែងលះជាមួយនឹងភរិយានៅក្នុងឆ្នាំ1964ការអវត្តមានរបស់ឪពុកបានក្លាយទៅជាប្រធានបទដ៏សំខាន់មួយដែលលោកត្រូវតែស្វែងយល់ពីខ្លួនឯងពេញមួយជីវិតជីវិតនៅឥណ្ឌូនេស៊ីនិងឥទ្ធិពលពីម្ដាយនិងជីដូនជីតានៅក្នុងឆ្នាំ1967ម្ដាយរបស់លោកគឺលោកស្រីអាន់ឌុនហាំបានរៀបការជាមួយនឹងនិស្សិតឥណ្ឌូនេស៊ីម្នាក់ទៀតដែលមានឈ្មោះថាឡូឡូសៅតូរ៉ូហើយបន្ទាប់មកក៏បាននាំលោកទៅរស់នៅទីក្រុងហ្សាកាតានៃប្រទេសឥណ្ឌូនេស៊ីក្នុងរយៈពេល4ឆ្នាំដែលលោករស់នៅហ្សាកាតាលោកបានរៀនភាសាបាហាសានិងបានឃើញពីភាពខុសគ្នាយ៉ាងខ្លាំងរវាងភាពក្រីក្រនិងការខ្វះខាតទ្រព្យសម្បត្តិរបស់ប្រជាជននៅទីនោះមិនយូរប៉ុន្មានម្ដាយរបស់លោកក៏បានលែងលះជាមួយនឹងស្វាមីទី2ម្ដងទៀតក្រោយពីម្ដាយរបស់លោកបានលែងលះជាមួយនឹងស្វាមីទី2លោកបារ៉ាក់អូបាម៉ាបានត្រឡប់ទៅហាវ៉ៃវិញនៅអាយុ10ឆ្នាំដើម្បីទៅរស់នៅជាមួយនឹងជីដូនជីតារបស់លោកជីតារបស់លោកមានឈ្មោះថា Madeline និងជីដូនរបស់លោកមានឈ្មោះថា Stanley Dunham ជីដូនរបស់លោកគឺជាស្ត្រីដែលបានធ្វើការយ៉ាងលំបាកពីបុគ្គលិកលេខាធិការដ្ឋានរហូតដល់តំណែងមធ្យមនៅក្នុងធនាគារជីដូនជីតារបស់លោកបានបង្រៀនលោកពីតម្លៃនៃការខិតខំប្រឹងប្រែងនិងភាពចាំបាច់នៃការអប់រំការស្វែងរកអត្តសញ្ញាណនិងការសិក្សានៅមហាវិទ្យាល័យអំឡុងពេលវ័យជំទង់លោកបារ៉ាក់អូបាម៉ាបានព្យាយាមស្វែងរកអត្តសញ្ញាណរបស់ខ្លួននៅក្នុងនាមខ្លួនជាជនជាតិអាមេរិកដែលមានពូជសាសន៍ពីរចម្រុះគ្នាលោកបានសរសេររៀបរាប់នៅក្នុងសៀវភៅអនុស្សាវរីយ៍របស់លោកអំពីបញ្ហាប្រឈមនៃការសម្របខ្លួនទៅនឹងសង្គមរបស់សហរដ្ឋអាមេរិកបន្ទាប់ពីធំធាត់នៅក្រៅប្រទេសបន្ទាប់ពីបញ្ចប់ការសិក្សានៅវិទ្យាល័យពូណាហ៊ូលោកបានបន្តការសិក្សាទៅសាកលវិទ្យាល័យ Occidental College មុនពេលផ្លាស់ប្ដូរទៅ Columbia University ក្នុងទីក្រុង New York ហើយបានបញ្ចប់បរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រនយោបាយនៅក្នុងឆ្នាំ1983ក្រោយពីបានបញ្ចប់បរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រនយោបាយលោកបានសម្រេចចិត្តថាការសិក្សាទ្រឹស្ដីគឺមិនគ្រប់គ្រាន់នោះទេហើយលោកបានផ្លាស់ប្ដូរទិសដៅជីវិតរបស់លោកទៅជាសកម្មភាពជាក់ស្ដែងតែម្ដងនៅក្នុងឆ្នាំដំបូងរបស់លោកបារ៉ាក់អូបាម៉ាគឺជាការរួមបញ្ចូលគ្នានៃបទពិសោធន៍ជាច្រើននិងការស្វែងរកខ្លួនឯងនៅក្នុងសហរដ្ឋអាមេរិកក្រោយមកនៅពេលដែលលោកបានបញ្ចប់ការសិក្សាពីកូឡុំបៀលោកមានបំណងប្រាថ្នាធំមួយគឺចង់បម្រើការងារនៅក្នុងសហគមន៍នៅក្នុងភាគទី1គឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនចំណែកឯនៅក្នុងភាគទី2យើងនឹងទៅស្វែងយល់ពីរបៀបដែលលោកបានផ្លាស់ប្ដូរទៅទីក្រុង Chicago ដើម្បីធ្វើការជាអ្នករៀបចំសហគមន៍និងការសម្រេចចិត្តចូលរៀននៅក្នុងសាលាច្បាប់ Harvard នៅទីនោះហើយដែលជាការចាប់ផ្ដើមនៃអាជីពដំបូងនៅក្នុងការធ្វើនយោបាយរបស់លោកតើអ្នកយល់យ៉ាងណាចំពោះវីដេអូនេះសូម comment នៅខាងក្រោម។